េលណារលំស្រេចស្រេចមើលចុះណាទឹកលិចពេញផ្ទាំងក៏មានណាសំលេងរុនទាំងក៏មានសំលេងរុនទាំងណាប៉ុន្តែមិនឈ្នះសំលេងខ្ញុំទេខ្ញុំទេខ្ញុំទេបាទសួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ខ្ញុំរីកហើយបាទឥឡូវនេះគឺកំពុងតែភ្លៀងខ្លាំងមែនទែនហើយខ្ញុំសង្កេតថាมันមានសំលេងរំខានដោយភ្លៀងទៅចុះឥឡូវនេះខ្ញុំកំពុងតែព្យាយាមនិយាយយ៉ាងណាឲ្យលឺជាងសំឡេងភ្លៀងបាទអញ្ចឹងថ្ងៃនេះខ្ញុំលើកយករឿងមួយទៀតឲ្យអ្នកទាំងអស់ឃើញដែលវានឹងគឺជារឿងតាក់ទងនឹងក្រៅភពដែលវាមានចំណងជើងថា Race to the Witch Mountain អញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាសាច់រឿងរបស់វានឹងល្អមើលយ៉ាងណានោះអញ្ចឹងក៏បើថាពេលយូរយើងចូលមកដល់សាច់រឿងរបស់យើងតែម្ដងប៉ុន្តែមិននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតណាមនុស្សល្អទាំងអស់គ្នាអ៊ូ Admin ចូលមែន Admin ចូលមែនតើ Admin យើងចប់ចូលក៏បានដែរអញ្ចឹងចូលសាច់រឿងរបស់យើងហ្មងបាទអញ្ចឹងនិយាយទៅរឿងរបស់យើងនឹងគឺចាប់ផ្ដើមឡើងបង្ហាញឲ្យឃើញថានៅក្នុងសហរដ្ឋអាមេរិកនឹងកំពុងតែមានការវឹកវរដោយសារតែពួកគេនឹងបានឃើញថាមាន UFO មួយនឹងហោះចូលមកក្នុងប្រទេសរបស់ពួកគេបន្ទាប់មកក្រុម Project Moon Dust បាទក្រុម Project Moon Dust នឹងគឺដឹកនាំដោយលោក Henry តួចិត្តអាក្រក់អញ្ចឹងបរិសចំណាស់អ្នកនឹងគាត់មានគំនិតអាក្រក់មែនទែនដោយគាត់នឹងចង់លុបបំបាត់រឿងតាក់ទង UFO នឹងដើម្បីធម្មពលនិងអំណាចរបស់ខ្លួនបន្ទាប់មកគាត់ក៏បានប្រើប្រាស់ក្រុម Man in Black ដើម្បីធ្វើការស្រាវជ្រាវរកឲ្យឃើញអ្នកដែលជិះនៅលើយាននោះបន្ទាប់មកពួកគេក៏បានដឹងថាអ្នកដែលជិះនៅលើយាននោះគឺមានមនុស្ស2នាក់ដែលដូចជាក្មេងប្រុសនិងក្មេងស្រីអញ្ចឹងបន្ទាប់មកលោក Henry បានប្រាប់គ្នាគ្នារបស់ខ្លួនធ្វើយ៉ាងណាតាមចាប់ក្មេងនោះឲ្យបានរីឯយានអវកាសរបស់ក្មេងទាំង2នាក់នោះត្រូវបានគេយកទៅលាក់ទុកអញ្ចឹងនៅចុងបញ្ចប់នៃរឿងអ្នកទាំងអស់គ្នានឹងបានឃើញ UFO ហើយហើយក្នុងរឿងគេប្រាប់យើងថា UFO នឹងពិតជាធ្វើដំណើរលឿនមែនទែនលឿនដូចជាពន្លឺអញ្ចឹងឥឡូវចូលមកដល់តួប្រុសរបស់យើងវិញដែលគាត់មានឈ្មោះថា Jack បាទហើយគាត់នឹងគឺជាអ្នកបើកបរនៅក្នុងរដ្ឋ Las Vegas គឺថាបើកតាក់ស៊ីអ្នកទាំងអស់គ្នាបើមើលទៅគាត់ទៅហាក់ដូចជាមានការធុញទ្រាន់នឹងជីវិតបែបនេះណាស់បាទហើយថ្ងៃមួយនោះគាត់ក៏បានជួបតួស្រីរបស់យើងម្នាក់បាទដែលនាងមានឈ្មោះថា Dr. Alex បាទហើយគាត់គឺជាអ្នកសិក្សាតារារូបវិទ្យាសាស្ត្រពេលដែល Jack ធ្វើការដឹកគាត់នឹង2នាក់នឹងដូចជាមាននិស័យនឹងគ្នាអញ្ចឹងបន្ទាប់មកតារារូបវិទ្យាដែលតែងតែបរាជ័យនោះក៏បានចុះពីលើឡានរបស់គាត់ហើយចូលទៅក្នុងសន្តាគារ Planet Hollywood ដើម្បីធ្វើបទបង្ហាញរបស់គាត់ប៉ុន្តែគាត់ក៏បានទុកនាមបានមួយឲ្យទៅ Jack របស់យើងដែរលុះព្រឹកស្អែកឡើងក៏បង្ហាញឲ្យឃើញថាមានបុរសជើងកាង2នាក់នឹងបានមករក Jack ដែលកាលពីមុន Jack របស់យើងនឹងធ្លាប់ធ្វើជាអ្នកបើក plan បាទបើកឡានឲ្យអ្នក plan អញ្ចឹងណាឥឡូវនេះគាត់សម្រេចចិត្តតែគាត់លែងចង់ធ្វើការងារបែបនោះទៀតហើយគាត់ចង់បន្តការបើករថយន្តរបស់គាត់នេះធម្មតាវិញតែមនុស្សអាក្រក់ទាំង2នាក់នេះមិនអនុញ្ញាតដែរព្រមនោះក៏មានការវាយដំគ្នាពូងប៉ាំងពេញនោះទាំងអស់រួចប៉ូលីសក៏មកទាន់ហើយ Jack ក៏បានបើកឡានចេញពីទីនោះបើកបានបន្តិចជែករបស់យើងសាប់តែប្រទះឃើញក្មេង2នាក់នៅក្នុងឡានរបស់គាត់ហើយគាត់ក៏មានការភ័យខ្លាចឬក៏ស្រែកសួរណែអូនអូនឯងចូលតាមណាអូនខ្ញុំចូលតាមទ្វារឡានពូហើយពួកឯងមិនចង់ថាយើងនឹងរត់បុកទ្វារឡានចូលអីពូបន្តមកពួកគេក៏ធ្វើការណែនាំខ្លួនដោយបងស្រីមានឈ្មោះថាសារ៉ារីឯប្អូនប្រុសដែលអាចកំបាំងនេះមានឈ្មោះថាសិតបន្តមកក្មេងទាំងពីរនោះក៏បានជួលជែកយើងបាទបើកក្នុងតម្លៃ $15,000 ទៅកាន់ទីតាំងដែលពួកគេកំណត់រីឯជែកគាត់មិនខ្វល់ទេសំខាន់គឺលុយដូច្នេះហើយគាត់ក៏បានដុបក្មេងនោះធ្វើមិនដឹងរីឯក្រុមរបស់ប៉ូលីស Henry ប៉ូលីសចិត្តអាក្រក់របស់យើងនេះបានស្រាវជ្រាវដឹងថាមានខោអាវបាត់មានឡានត្រូវបានគេលួចហើយក៏បានឃើញតាក់ទងនឹងឡានក្រុងដឹកមនុស្សមកកាន់ Las Vegas ឲ្យឃើញក្មេងនឹងគួរឲ្យសង្ស័យបន្ទាប់មកក៏ប្រទះឃើញថាមានក្មេងប្រុសស្រី2នាក់នឹងបានលួចលុយពី ATM ទាំងតែពួកគេនឹងមិនបានទៅទូ ATM នឹងសោះបន្ទាប់មកក្រុមរបស់អ្នកស្រាវជ្រាវទាំងអស់នោះក៏បានបើកកាមេរ៉ាសុវត្ថិភាពគ្រប់ទីកន្លែងបន្ទាប់មកពួកគេដឹងថាក្មេងដែលគួរឲ្យសង្ស័យទាំង2នាក់នោះបានចូលឡានរបស់ Jack យើងហើយរួចក្រុមរបស់ Henry ក៏បានធ្វើការដេញតាមពួកគេរីឯ Jack របស់យើងវិញនឹងគាត់មានសមត្ថភាពក្នុងការបើកឡានបានយ៉ាងល្អដូច្នេះហើយគាត់ក៏បានធ្វើការបើកគីឡានទាំងអស់នោះប៉ុន្តែមើលទៅហាក់ដូចជាមិនឈ្នះទេទើបសិតបានបញ្ចេញសមត្ថភាពដ៏អស្ចារ្យរបស់ខ្លួនធ្វើការបំបាំងកាយចេញពីឡានហើយធ្វើឲ្យឡានខ្មៅធំនោះបានបុកពួកគេប៉ុន្តែឡាននោះបែរជាខ្ទាតទៅវិញរីឯសារ៉ាវិញបានប្រើសមត្ថភាពរបស់នាងធ្វើការបញ្ជាឡានឲ្យថយមកក្រោយដើម្បីមកយកសិតរីឯជែករបស់យើងវិញនឹងយល់ច្រឡំថាក្រុមដែលដេញនោះគឺជាក្រុមរបស់ចៅដូច្នេះខ្លួនបានធ្វើការគម្រាមកំហែងទៅលើពួកគេបន្ទាប់មកជែកក៏បានដូចពួកគេមកដល់កន្លែងកំណត់ហើយនៅទីនោះជែកមានការបារម្ភដូច្នេះជែកក៏បានដើរចូលមកតាមក្មេងៗនោះប៉ុន្តែក្មេងទាំងពីរនេះមិនទុកចិត្តទៅលើជែកនោះទេដោយទទូចខ្លាំងពេកពួកគេក៏បានអនុញ្ញាតឲ្យជែកនឹងចូលជាមួយពួកគេតែព្រមនោះក៏បានឃើញថាមានមនុស្សចម្លែកម្នាក់នៅក្នុងផ្ទះនោះដូចគ្នាបន្ទាប់មកសិតក៏បានប្រើវត្ថុអេឡិចត្រូនិចរបស់ខ្លួនធ្វើការបើកទ្វារចូលទៅក្រោមដីនៅទីនោះក៏បានបង្ហាញឲ្យឃើញថាវាពៀបដូចជាកន្លែងពិសោធន៍មួយដ៏អស្ចារ្យដែលស្ថិតនៅក្រោមដីដែលបង្កើតឡើងដោយពួកអេលៀនក្មេងទាំងពីរនាក់នោះក៏បានយករបស់សំខាន់ម្យ៉ាងដែលមើលទៅហាក់ដូចជារបស់សម្រាប់ដំណើរការអ្វីអញ្ចឹងភ្លាមនោះមនុស្សក្រៅភពមួយទៀតនឹងក៏បានធ្វើការដេញវាយប្រហារពួកគេយ៉ាងគំហុកដែលបណ្ដាលឲ្យភ្លើងឆេះយ៉ាងសន្ធោសន្ធៅនៅក្នុងកន្លែងពិសោធន៍នោះពួកគេក៏ព្យាយាមរត់ចេញពីទីនោះបានដោយជោគជ័យប៉ុន្តែមិនទាន់រួចខ្លួននោះទេដោយសារតែបុរសចម្លែកម្នាក់មួយទៀតនឹងបានធ្វើការជិះយានអវកាសរបស់ខ្លួននឹងធ្វើការដេញប្រហារមកលើពួកគេចេះក៏ឆ្ងល់ថាហេតុអ្វីបានជាម្នាក់នោះធ្វើការដេញប្រហារពួកគេក្មេងទាំងពីរនឹងបានប្រាប់ថាបុរសម្នាក់នឹងគឺឈ្មោះសៃផុនដែលជាអ្នកតាមសម្លាប់ពួកគេហើយបញ្ជាដោយអ្នកដឹកនាំនៅភពរបស់ខ្លួនឥឡូវបុរសម្នាក់នេះនឹងក៏បានជិះយានអវកាសរបស់ខ្លួនធ្វើការដេញបាញ់ពួកគេ
តាមផ្លូវតាមស្ពានតាមពេញនោះទាំងអស់ទោះហើយក៏បានបុកចូលទៅក្នុងផ្លូវរងរទេះភ្លើងប៉ុន្តែចែកក៏បានព្យាយាមបើកកិច្ចរថភ្លើងបន្តមកយានអវកាសរបស់បុរសម្នាក់នោះក៏ត្រូវបានបុកផ្ទុះយ៉ាងទំហឹងតែម្ដងដែលធ្វើឲ្យមនុស្សក្រៅភពនោះមានរបួសជាទម្ងន់ឥឡូវនេះក៏បានស្ងប់សុខទៅវិញរីអាឡានរបស់ចែកយើងវិញគឺខូចខាតជាទម្ងន់តែម្ដងបន្ទាប់មកចែកនឹងបានសួរពួកគេទាំងពីរថាតើពួកគេទាំងពីរនឹងគឺជានរណាឲ្យច្បាស់ដោយពួកគេបាននិយាយថាខ្ញុំជាមនុស្សក្រៅភពណាពូគុំនិយាយកុហកយើងមិនជឿទេបន្ទាប់មកសារ៉ារបស់យើងនឹងក៏បានប្រាប់សមត្ថភាពរបស់នាងធ្វើឲ្យរបស់នៅក្នុងឡាននឹងហោះតែម្ដងហើយពួកគេក៏បានបន្តប្រាប់ទៀតថាតាមពិតទៅសារ៉ានឹងមានសមត្ថភាពអាចបញ្ជារបស់ផ្សេងផ្សេងឲ្យហោះហើយនាងក៏មានសមត្ថភាពក្នុងការមើលចិត្តមនុស្សដែររីឯសិតវិញមានសមត្ថភាពក្នុងការទម្លុះរបស់អវ័យបានគ្រប់យ៉ាងដោយសារតែគាត់នឹងចេះបំបែងខ្លួនរបស់គាត់បានន័យថាគាត់ចង់ទម្លុះជញ្ជាំងក៏បានឬមួយក៏ប្រែខ្លួនគាត់នឹងទៅជាផ្ទៃដ៏រឹងមាំរីឯក្រុមរបស់លោក Henry វិញនឹងបានតាមមករកឡានរបស់ពួកគេនឹងមិនឃើញទេប៉ុន្តែឃើញតែយានអវកាសនឹងរថភ្លើងនឹងបានបុកគ្នាដូច្នេះឥឡូវក្រុមរបស់គាត់នឹងបានព្យាយាមដើរតាមរកឡានរបស់ Jack បន្តទៀតរីឯ Jack វិញបានយកឡានរបស់គាត់នឹងយកមកជួសជុលបាទព្រោះវាខូចខ្លាំងមែនទែនទៅហើយហើយពួកគេទាំង3នាក់នឹងក៏បានចូលមកក្នុងហាងលក់អីវ៉ាន់ហូបអីមួយក្នុងកំឡុងពេលនោះផងដែរនឹងស្រាប់តែគ្នារបស់ Henry នឹងបានមកដល់ទីនោះ Henry ក៏បានទេប្រាប់ថាបើសិនជា Jack នឹងចង់នៅសុខមិនចង់ចូលគុកគូលក្មេងទាំង2នាក់នឹងឲ្យខ្លួនប៉ុន្តែ Jack មិនប្រកល់ឲ្យនោះទេរីឯក្រុមទីហ៊ានរបស់ Henry វិញបានធ្វើការឡោមព័ទ្ធជុំវិញទីនោះហើយ Seth ក៏បានប្រើសមត្ថភាពរបស់ខ្លួននឹងបើកទ្វារដែលនៅខាងក្រៅនឹងរួចហើយពួកគេក៏បានឡើងជិញតាមដំបូលពេលចុះមកខាងក្រោមស្បតែឆ្កែហក់ខំបាទដល់ពេលឆ្កែហក់ខំចែករបស់យើងស្បតែធ្វើការភ្ញាក់ប៉ុន្តែចៃដន្យឆ្កែនឹងបានរត់ទៅរកសារ៉ាធ្វើមិនដឹងបន្ទាប់មកពួកគេក៏បានឡើងឡានរបស់ពួកគេនឹងឲ្យធ្វើការរត់ចេញពីទីនោះហើយក្នុងកំឡុងពេលនោះផងដែរនឹងស្បតែគ្នាគ្នារបស់ Henry នឹងបានធ្វើការស្ទាក់ពាត់បាញ់បន្ទាប់មកសារ៉ាក៏បានប្រើសមត្ថភាពរបស់នាងធ្វើការកំទេចឡាននីមួយៗនឹងទៅផ្ទុះដូច្នេះហើយឡានទាំងអស់នឹងគឺផ្ទុះទាំងអស់ហើយមិនអាចដេញតាមពួកគេបានឡើយលោក Henry បំរុងនឹងយកកំភ្លើងបាញ់ប៉ុន្តែត្រូវឆ្កែដែលសារ៉ារបស់យើងនឹងថើបនឹងបានមកជួយបន្ទាប់មកពួកគេទាំងពីរនឹងក៏បានយកឆ្កែនឹងឡើងមកលើឡានជាមួយនឹង Jack ហើយពេលធ្វើដំណើរតាមផ្លូវនឹងឆ្កែនឹងស្រាប់តែអង្គុយសម្លក់ Jack របស់យើងតែម្ដង Jack ថាខ្ញុំមិននិយាយជាមួយឆ្កែទេមួយសន្ទុះក្រោយមក Jack ក៏បានជប់ឡានឲ្យឆ្កែនឹងគាត់ទៅជួសនោមអញ្ចឹងឆ្កែគាត់ក៏នោមហើយជាកូននោមបន្ទាប់មកចែកក៏បាននាំពួកគេនឹងមកជួបជាមួយនឹងដុកទ័រអាឡិចដើម្បីឲ្យដុកទ័រអាឡិចនឹងជួយស្វែងរក spaceship របស់ពួកគេដំបូងលោកដុកទ័រអាឡិចនឹងគាត់អត់ជឿទេដោយសារតែគាត់នឹងគិតថាពួកគេនឹងកំពុងតែនិយាយកុហកគាត់ហើយចង់មើលងាយគាត់បន្ទាប់មកពួកក្មេងៗទាំងអស់នឹងក៏បានប្រើសមត្ថភាពរបស់ខ្លួនធ្វើឲ្យដុកទ័រនឹងគាត់មានការភ្ញាក់ផ្អើលជាមួយនឹងសមត្ថភាពនោះហើយពួកគេនឹងក៏បានបង្ហាញភពរបស់ពួកគេដែលស្ថិតនៅប្រហែលជា 3,000 ឆ្នាំពន្លឺពីភពផែនដីរបស់យើងហើយពួកគេធ្វើដំណើរដោយប្រើ wormhole បាទហើយពួកគេបន្តទៀតថាឥឡូវនេះភពរបស់ពួកគេនឹងកំពុងតែមានខ្យល់ពុលមិនអាចដកដង្ហើមបានទេហើយឪពុកម្ដាយរបស់ពួកគេទាំងពីរនាក់នឹងគឺជាអ្នកវិទ្យាសាស្ត្រដូចគ្នាពួកគាត់នឹងក៏បានធ្វើការសិក្សាទាក់ទងនឹងភពផែនដីយើងអំពីការផ្លាស់ប្ដូរសីតុណ្ហភាពនៃថាការឡើងកម្ដៅនោះឯងហើយការស្រាវជ្រាវទាក់ទងនឹងភពផែនដីនឹងបានធ្វើឲ្យអ្នកដឹកនាំនៅភពរបស់ខ្លួននឹងមានការចាប់អារម្មណ៍ហើយពួកគេនឹងមានគោលបំណងក្នុងការមកដណ្ដើមយកផែនដីយើងប៉ុន្តែប្រជាជននៅភពរបស់ខ្លួននឹងមានការបដិសេធចំពោះគំនិតមួយនេះដូច្នេះអ្វីដែលពួកគេត្រូវធ្វើគឺត្រឡប់ទៅកាន់ភពរបស់ខ្លួនវិញជាមួយនឹងរបស់ដែលពួកគេទៅយកនៅផ្ទះចាស់នោះបាទផ្ទះចាស់ដែលពួកគេទៅយកអារបស់សំខាន់នឹងអ្នកទាំងអស់គ្នាអញ្ចឹងអារបស់ម្យ៉ាងនឹងណែនាំពួកគេពីរបៀបធ្វើយ៉ាងណានឹងឲ្យភពរបស់ខ្លួននឹងមានការដកដង្ហើមបានឡើងវិញបានន័យថាពួកគេនឹងអាចធ្វើឲ្យដើមឈើនឹងរុក្ខជាតិនឹងរស់នៅលើភពរបស់ពួកគេបានដូច្នេះហើយបន្តមកដើមឈើទាំងអស់នោះនឹងប្រមូលយកឧស្ម័នពុលហើយបញ្ចេញមកវិញនូវអុកស៊ីហ្សែនដូច្នេះភពរបស់ពួកគេនឹងអាចដកដង្ហើមបានវិញតាមធម្មតាតែមេដឹកនាំរបស់ពួកគេនឹងគឺមិនចង់ធ្វើបែបនោះទេគឺចង់មកយកផែនដីរបស់យើងតែម្ដងដូច្នេះហើយបានជាមេដឹកនាំរបស់ពួកគេនឹងបានបញ្ជាឲ្យសាយផុននឹងមកធ្វើការសម្លាប់ពួកគេដូច្នេះបើកាលណាពួកគេមិនត្រឡប់ទៅកាន់ភពរបស់ពួកគេវិញទេការវិវាទនៃភពផែនដីរបស់យើងនឹងចាប់ផ្ដើមកើតឡើងដូច្នេះអ្វីដែលពួកគេត្រូវធ្វើនៅពេលនេះគឺរក spaceship យានអវកាសរបស់ពួកគេនឹងឲ្យឃើញហើយធ្វើការត្រឡប់ទៅកាន់ភពរបស់ខ្លួនវិញបន្ទាប់មកដុកទ័រអាឡិចនឹងបាននាំពួកគេនឹងមកជួបជាមួយនឹងមនុស្សម្នាក់ទៀតដែលដឹងថា spaceship នឹងនៅទីណាដែលគាត់នឹងមានឈ្មោះថា Dr. Donald អញ្ចឹងបាននេះតែគាត់នឹងគឺជាអ្នកស្រាវជ្រាវទាក់ទងនឹង UFO ដូចគ្នាអញ្ចឹងបានជាគាត់នឹងព្យាយាមរកព័ត៌មានដែលទាក់ទងនឹង UFO ដូច្នេះហើយគាត់ក៏បានដឹងថារដ្ឋាភិបាលនៃ California នឹងបានយក UFO ទៅលាក់នៅភ្នំមួយដែលមានឈ្មោះថា Witch Mountain បាននិយាយទៅបើបបផាជាភាសាខ្មែរ Witch Mountain នឹងបាននេះថាភ្នំថ្មប់ដូច្នេះហើយពួកគេដឹងថា spaceship របស់គេនៅទីណាហើយដូច្នេះហើយដុកទ័រអាឡិចរបស់យើងនឹងក៏បានព្យាយាមសហការចូលរួមជាមួយពួកគេដើម្បីទៅកាន់ទីនោះដែរឥឡូវនេះដុកទ័រអាឡិចនឹងគាត់ក៏បានទៅរៀបចំខោអាវរបស់គាត់រីឯចែករបស់យើងវិញនឹងត្រូវបានពួកបងធំនឹងចាប់ខ្លួនប៉ុន្តែខ្លួនក៏បានវាយតបទៅលើពួកគេវិញហើយក៏បានរត់គេចខ្លួនទាន់បន្ទាប់មកចែកក៏បានដើររកក្មេងទាំងពីរនោះបន្ទាប់ពីឃើញពួកគេដឹងថាសៃផុននឹងបានចូលមកដល់ក្នុងកន្លែងនឹងហើយហើយបំរុងនឹងធ្វើការវាយសម្លាប់ពួកគេប៉ុន្តែត្រូវបានសារ៉ានឹងជួយទាន់រួចហើយពួកគេក៏បានរត់ចេញពីទីនោះជាមួយនឹងដុកទ័រអាឡិចនឹងគាត់តែពេលពួកគាត់ចេញភ្លាមនឹងស្រាប់តែក្រុមរបស់ Henry នឹងធ្វើការដេញតាមពួកគេតែម្ដងដេញតាមឡានរបស់ Jack យើងនឹងនិយាយទៅដេញឡើងផ្អើលក្រុងតែម្ដងប៉ុន្តែបន្ទាប់ពីចាប់ឡាននឹងបានដឹងពួកគេដឹងថាអ្នកដែលបើកឡាននឹងមិនមែនជា Jack ទេគឺជាដុកទ័រ Donald សោះ
រីឯក្រុមរបស់ Jack វិញបានបើកឡានធំមួយទៀតមកឆ្លងផ្សេងអញ្ចឹងមកនេះតែពួកគេរៀបចំគម្រោងដើម្បីពង្រៀងដានឥឡូវនេះពួកគេបានបើកឡានមកដល់ភ្នំ Witch Mountain នេះហើយបន្ទាប់មកពួកគេក៏បានគិតពីរបៀបក្នុងការចូលទៅក្នុងភ្នំនោះដើម្បីយក Spaceship របស់ខ្លួនប៉ុន្តែសត្វតែគ្នារបស់ Henry នឹងធ្វើការបាញ់ថ្នាំសន្លប់មកលើ Sara និង Seth ហើយពួកគេនឹងក៏បានធ្វើការវាយដំមកលើ Jack របស់យើងយ៉ាងទំងន់ Dr. Alex និង Jack នឹងបានប្រាប់ថាបើកាលណាពួកគេហ៊ានទៅចាប់ក្មេងនឹងទៅពួកគេទាំងពីរអ្នកនឹងធ្វើការប្រកាសថាក្រុមរដ្ឋាភិបាលធ្វើរឿងមិនល្អឡើយ Henry ក៏បានតបទៅវិញថាគ្មានអ្នកណាជឿពីអ្នកឯងទេម្នាក់គឺជាចៅម្នាក់ទៀតគឺជាអ្នកប្រាជ័យតាក់ទងនឹង UFO ដោយអស់ជំរឹះចេះក៏បានស្ម័គ្រចិត្តថាចូលដៃជាមួយនឹងបុរស Henry ម្នាក់នឹងដើម្បីថាឲ្យគាត់នឹងកំជុលគុកអីបន្ទាប់ពីរឿងនេះបន្ទាប់មកពួកគេទាំងពីរអ្នកនឹងក៏ត្រូវបានបញ្ជូនចេញមកពីកន្លែងនោះដុកទ័រ Alex នេះមានការខឹងសម្បារជាមួយនឹងចេះជាខ្លាំងហើយធ្វើការឈ្លោះគ្នាបន្ទាប់មកដុកទ័រ Alex ទះមួយកំភ្លៀងផាច់គាត់ទៅត្រង់ម្ដាយព្រាមលោកចេះនឹងក៏បានហក់មកវាយអ្នកបើកឡាននឹងហើយពួកគេនឹងក៏បានដណ្ដើមយកឡាននឹងដើម្បីមកភ្នំនេះវិញម្ដងទៀតអញ្ចឹងនេះគ្រាន់តែជាការសម្ដែងរបស់ពួកគេទេតាមពិតទៅឥឡូវនេះពួកគេទាំងពីរនឹងចូលតាមផ្លូវដែកយ៉ាងធំមួយហើយក៏បានចូលមកដល់ក្នុងកន្លែងដែល Spaceship នឹងលាក់ខ្លួនបន្ទាប់មកស្រាប់តែសៃផុនឬយន្តការភពនឹងក៏បានមកដូចគ្នាហើយបានបើកការវាយប្រហារទៅលើក្រុមទាហានទាំងអស់យ៉ាងកំហុកតែម្ដងដែលធ្វើឲ្យពួកគេនឹងមានការភ័យខ្លាចជាខ្លាំងរីឯដុកទ័រ Alex និង Jack វិញក៏បានមកគើបនៅកន្លែងដែលពីសោតក្មេងទាំងពីរនាក់នោះរីឯលោក Henry នឹងបន្តពីគាត់នឹងថាមានការវាយប្រហារពីមនុស្សក្រៅភពនឹងខ្លួនក៏បានចេញពីកន្លែងពីសោតក្មេងទាំងពីរនាក់នោះហើយនេះបានបើកឱកាសឲ្យ Jack និងដុកទ័រ Alex នឹងបានចូលមកវាយប្រហារដល់ក្រុមពេទ្យទាំងអស់នឹងហើយចូលមកធ្វើការដោះលែងក្មេងទាំងពីរនាក់នោះបានដោយជោគជ័យបន្តមកពួកគេទាំងអស់នឹងក៏បានបន្តដំណើររត់មករក UFO របស់ពួកគេហើយក៏បានបើកបង្ហាញយានក្រៅភពដែលមានទម្រង់មូលដែលពិតជាអស្ចារ្យមែនទែនអ្នកទាំងអស់គ្នាបានអញ្ចឹងបន្ទាប់ពីពួកគាត់មកដល់ទីនោះពួកគាត់ឃើញថាមានក្រុមដុកទ័រនិងអ្នកសាវជាច្រើននៅទីនោះដូច្នេះពួកគេមិនដឹងថាចូលទៅទីនោះបានយ៉ាងម៉េចទេបន្ទាប់មកដុកទ័រ Alex នឹងក៏គាត់សម្ដែងថាគាត់នឹងគឺជាអ្នកធ្វើការនៅទីនេះហើយគាត់ដើរចូលទៅនិយាយដោយគាត់នឹងជាមេធំនៅកន្លែងនឹងអញ្ចឹងហើយបានប្រាប់ឲ្យអ្នកសាវជាទាំងអស់នឹងចេញពីទីនេះភ្លាមយើងទទួលដំណឹងនិងទទួលការបញ្ជាពីលោក Henry បន្ទាប់មកក្រុមដុកទ័រទាំងអស់ក៏បានចេញពីទីនោះមែនហើយពេលចេញមកជួបជាមួយនឹងលោក Henry លោក Henry សួរថាមានបញ្ហាអ្វីបានមកទីនេះពេលអ្នកនឹងបានតបថាក្រែងលោកប្រាប់ឲ្យពួកខ្ញុំចេញពីទីនោះហេហើយលោក Henry ក៏ហួសចិត្តក៏និយាយចប់ចេញពីផ្លូវយើងទៅកន្លែងនោះភ្លាមឲ្យលឿនឥឡូវយើងកាត់មកដល់ Seth និង Sara វិញដែលពួកគេនឹងបាននឹងកំពុងតែដំណើរការ UFO របស់ពួកគេអញ្ចឹង Seth ក៏គាត់បានប្រើអាវត្ថុអេឡិចត្រូនិករបស់គាត់នឹងបិទទៅលើអា UFO របស់គាត់នឹងបន្ទាប់មក UFO នឹងក៏បានបើកព្រឹងដំណើរការយ៉ាងអស្ចារ្យហើយពួកគេនឹងមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់មក UFO នឹងក៏បានបើកទ្វារបញ្ចេញជាភ្លើងបាទភ្លើងនឹងគឺជាផ្លូវសម្រាប់ឡើងទៅខាងលើនោះតែម្ដងកំឡុងពេលដែលពួកគេនឹងបានដើរឡើងទៅ UFO របស់ពួកគេនឹងស្រាប់តែលោក Henry នឹងបានប្រមូលទ័ពនឹងទាហានជាច្រើននឹងព័ទ្ធជុំវិញពួកគេហើយធ្វើការគម្រាមបាញ់សម្លាប់បន្ទាប់មក Seth នឹងក៏បានមកចាប់ដៃពួកគេទាំងអស់គ្នាប៉ុន្តែគ្រាប់កំភ្លើងទាំងអស់នោះគឺបាញ់មិនអាចត្រូវពួកគេបានឡើយដោយសារតែសមត្ថភាពរបស់ Seth នឹងពិតជាអស្ចារ្យមែនទែនភ្លាមនោះ Henry របស់យើងនឹងក៏បានប្រាប់ឲ្យពួកគេនឹងជប់បាញ់ហើយកំឡុងពេលនោះសັບតែ Siphon នឹងបានបាញ់ផ្ទុះមួយទំហឹងចូលមកក្នុងនោះដូចគ្នាក្នុងកំឡុងពេលដ៏វឹកវរបែបនេះក្រុមរបស់ Jet នឹងក៏បានឡើងទៅលើយានអវកាសនោះបានដោយជោគជ័យរីឯ Siphon នឹងបន្តធ្វើការបាញ់មកលើក្រុមទាហាននឹងយ៉ាងខូខៅយ៉ាងកំហុកតែម្ដងទាំងផ្ទុះភ្លើងពណ៌ខៀវផងពណ៌ក្រហមផងទាំងអស់គ្នារីឯ Seth និង Sara នោះពួកគេកំពុងតែព្យាយាមបើកដំណើរការយានអវកាសរបស់ខ្លួនហើយកំឡុងពេលនោះផងដែរនឹង Siphon នឹងក៏នៅតែធ្វើការបាញ់វាប្រហារទៅលើក្រុមតបរបស់ Henry ជាទម្ងន់បន្ទាប់មកក្រុមរបស់ Seth និង Sara នឹងក៏បានបើកយានអវកាសនោះបានដោយជោគជ័យហើយបំរុងនឹងហោះប៉ុន្តែពួកគេនឹងសັບតែឃើញថា Siphon នឹងកំពុងតែឈរបាំងមុខពួកគេហើយ Siphon នឹងគាត់នឹងបំរុងនឹងធ្វើការបាញ់ប្រហារមកលើយានអវកាសនោះថែមទៀតផងប៉ុន្តែពួកគេក៏បានបុកយ៉ាងមួយទំហឹងម្ដងចំមនុស្សក្រៅភពម្នាក់នឹងប៉ុន្តែមិនដឹងមកយ៉ាងម៉េចយ៉ាងម៉ាទេរួចពួកគេនឹងក៏បានព្យាយាមហោះចេញពីកន្លែងនោះប៉ុន្តែត្រូវបានបិទទ្វារតែដោយសារភាពវិលឆ្លាតរបស់ Sara និង Seth នឹងពួកគេក៏បានបើកយានអវកាសនឹងជាប្រឆាំងបន្តិចដូចក៏បានចេញពីទីនោះដោយជោគជ័យបើកចេញមកឆ្ងាយបានបន្តិចនឹងសັບតែមានបញ្ហានៅកន្លែងកង្ហារខាងក្រោមដូច្នេះហើយនឹង Jack របស់យើងនឹងក៏បានចុះមកជួសជុលក្នុងកំឡុងពេលមកជួសជុលនឹងសັບតែជួបជាមួយនឹង Siphon បាទអត់ទាន់ងាប់ទេម្នាក់នេះហើយពួកគេទាំងពីរនឹងក៏បានធ្វើការវាយគ្នាយ៉ាងដំណំប៉ុន្តែមើលទៅដូចជាចែករបស់យើងនឹងវាយមិនឈ្នះទេដោយសារតែមនុស្សក្រៅភពនឹងពិតជាមានកម្លាំងខ្លាំងមែនទែនបោកបក់ចុះឡើងដូចសំឡេងអញ្ចឹងហើយមកដល់ Set របស់យើងវិញដោយសារមានបញ្ហាយូរពេកនឹងគាត់ក៏បានសម្រេចចិត្តឲ្យ Alex ជាអ្នកបើកបោយានអវកាសម្ដងហើយគាត់នឹងជាអ្នកចុះមកជួយមើលមកដល់ Jack និង Siphon វិញធ្វើការវាយដំគ្នាដដែលនឹងណាឈ្នះណាចាញ់ទេប៉ុន្តែ Jack នឹងបានព្យាយាមដោះស្រង់មុខរបស់បុរសនោះចេញហើយបង្ហាញឲ្យឃើញថាមុខរបស់គាត់នឹងពិតជាគួរឲ្យខ្លាចមែនទែនហើយបុរសក្រៅភពនឹងក៏បានធ្វើការវាយដំយ៉ាងទម្ងន់ទៀតមកលើ Jack របស់យើងនឹងហើយធ្វើឲ្យ Jack នឹងមានការឈឺចុកចាប់ជាខ្លាំងរួចហើយក៏បានធ្លាក់មកចុះដល់អាកន្លែងកង្ហារនៅខាងក្រោមមិនទាន់អស់ចិត្តទេ Siphon នឹងក៏បានហក់ចុះមកវាយបន្តទៀតអូយឡើងមនុស្សអាក្រក់ហ្មងបន្ទាប់មក Set ក៏បានមកជួយដោយដាក់មួយស្រោមមុខមួយទំហឹងធ្វើឲ្យបរមអ្នកនឹងធ្លាក់ពីលើនោះហើយក៏បានហក់មកចាប់ Set ប៉ុន្តែចាប់មិនបានរួចហើយក៏បានធ្លាក់ចុះមកខាងក្រោមតែចាប់ដៃរបស់ Jack ជាប់ទៀតតែ Jack ដាក់មួយដៃឌឹបហើយក៏ធ្វើឲ្យបរមអ្នកនឹងធ្លាក់ចូលទៅក្នុងកង្ហារភ្លើងពណ៌ខៀវនឹងបណ្ដាលឲ្យឆេះស្លាប់ទៅ
ឥឡូវនេះរឿងអ្វីៗទៅបានចាប់អស់ហើយពួកគេក៏បានចតយានអវកាសរបស់ពួកគេហើយធ្វើការលាគ្នាចុងក្រោយជាមួយនឹងចេកហើយនឹងដុកទ័រអាឡិចហើយសារ៉ានិងសេតនឹងបានទុកវត្ថុអនុស្សាវរីយ៍ឲ្យពួកគេមួយដែលជារបស់អេឡិចត្រូនិចរបស់សេតម្នាក់ម្នាក់ហូរទឹកភ្នែករៀងៗខ្លួនហើយបានអោបគ្នានិងលាគ្នាជាលើកចុងក្រោយដោយសារតែពួកគេនឹងឃ្លាតឆ្ងាយពីគ្នាហើយបន្តិចទៀតនេះគឺ3000ឆ្នាំពន្លឺឯណោះហើយសារ៉ានឹងក៏បានពឹងឲ្យចែកនឹងជួយចិញ្ចឹមឆ្កែរបស់នាងផងបន្ទាប់មកពួកគេក៏បានបើកយានអវកាសរបស់ខ្លួននឹងចាក់ចេញពីទីនោះលឿនដូចជាភ្លើងអញ្ចឹងអ្នកទាំងអស់គ្នាហើយបន្ទាប់ពីនោះមកចែកនិងអាឡិចនឹងបានខ្លាចទៅជាអ្នកល្បីឈ្មោះតាក់ទងនឹងការស្រាវជ្រាវនិងសិក្សាតាក់ទងនឹង UFO ឥឡូវនេះពួកគេទាំងពីរនឹងពិតជាល្បីហើយខ្លាចទៅជាអ្នកមានថែមទៀតផងអ្នកទាំងអស់គ្នាឥឡូវនេះពួកគេទាំងពីរនឹងសម្រេចចិត្តក្នុងការរាយរាប់និងបញ្ចេញរឿងពិតទាំងអស់មកកាន់ពិភពលោកឲ្យដឹងតាក់ទងនឹងរឿង UFO នេះរីឯឆ្កែរបស់សារ៉ាវិញក៏មិនធម្មតាដែរបាទបានដើរនៅលើកម្រាស់ព្រំក្រហមដូចគ្នាដូច្នេះរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះអ្នកទាំងអស់គ្នាហើយនិយាយទៅខ្ញុំចាប់រំមែនទែនរឿងតាក់ទង UFO រឿងក្រៅភពរឿងអីហ្នឹងអ្នកទាំងអស់គ្នាវាពិតជាមានបញ្ហាចោតសួរជាច្រើនដែលមនុស្សយើងមិនអាចឆ្លើយរួចមិនដឹងកាលណាយើងអាចផលិតយានអវកាសដែលអាចធ្វើដំណើរលឿនដូចជាកាំរស្មីពន្លឺបានបើមិនជាធ្វើបានមិនយើងអាចទៅកាន់ភពផ្សេងផ្សេងបានលឿនជាងមុនចុះអ្នកទាំងអស់គ្នាវិញមានចាប់អារម្មណ៍តាក់ទងនឹងរឿងក្រៅភពរឿងអ្វីផ្សេងផ្សេងដែរឬទេសូមខមមិននៅខាងក្រោមម្នាក់មួយមកបាទអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា